បាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះមានរយបាល់ពិសេសចំនួន2គូទៀតហើយចង់បញ្ជាក់ជូនបងប្អូនបាទគឺ Premier League បងប្អូនបាទសម្រាប់គូទី1នោះគឺ Man U បានប៉ះគ្នាជាមួយនឹង Brentford រីឯគូទី2គូទី2 Chelsea បានប៉ះគ្នាជាមួយនឹង Brighton តោះបងប្អូនកុំភ្លេចចូលរួមទស្សន៍ទីលេងជាមួយមានទាំងអស់គ្នាតើគូពីរនេះបាទអាចស៊ីគ្នាប្រមាណគ្រាប់ហើយក្រុមមួយណាយកឈ្នះក្រុមមួយណាតោះបងប្អូនភ្លេចចូលរួមទស្សន៍ទីលេងក្នុង comment ទាំងអស់គ្នាបាទសម្រាប់បងប្អូនណាស្រឡាញ់ការវិនិយោគចង់បានតាមដានធៀបបាល់ថ្មីថ្មីបងប្អូនក៏ចុច link នៅក្រោម profile TikTok នៅក្នុង bio អាចចូលរួមលេងកម្សាន្តដោយសេរី admin ក៏មានទម្លាក់គូបាល់ថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរមិនមែនត្រឹមតែ admin ទម្លាក់ទេមានបងប្អូនយើងនៅក្នុងក្រុមក៏ជួយទម្លាក់តែបងប្អូនសម្រាប់បងប្អូនណាស្រឡាញ់ការវិនិយោគចង់តាមដានធៀបបាល់ថ្មីថ្មីបងប្អូនអាចចូលរួមលេងកម្សាន្តបានបងប្អូនតោះបាទសម្រាប់គូពីរនេះបងប្អូនចង់លេងមានសំណាងបងប្អូនលេងតែខាង Man U បាទសម្រាប់គូទី2បងប្អូនចង់លេង admin ក៏សូមណែនាំបងប្អូនលេងតែខាង Chelsea បាទមានតែប៉ុណ្្នេះទេបាទជួបគ្នាវីដេអូក្រោយកុំភ្លេចជួយចុច follow ឲ្យមានម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឲ្យមានធ្វើវីដេអូបន្តបាទសូមអរគុណសូមជម្រាបលា។